ធ្លាប់តែថ្មើរនេះរមែងលឺសំឡេងពុកប្រដៅឲ្យកូនផុតទុករៀបត្រីស្ងាត់ក្រោមភ្លើងចុងគីម៉ែធ្លាប់បំពេឲ្យកូនកេងពេលរៀបត្រីតែពេលនេះឃ្លាតលោកខ្លីនឹកនាងមានកូនទាំងពីរគ្រួសារយើងក្រតស៊ូបែកញើជោប្រានសឹងតែគ្មានពេលសម្រានយើងជោប្រានក្រោមកងដៅថ្ងៃព្រឹកឡើងកាលណាលឺសំលេងកោក្របីប្រៀបបាននឹងសូរតន្ត្រីក្តីសូ